ការហេនសេឆានខោតរស័កឧស្សាហ៍ទី5566ប្រមួយត្រូវនៅថ្ងៃទី29ខែកាឧស្សាហ៍ទី5022អឺពេលស្អីនេះត្រូវគេមានសាបរិមកបានព្រោះក៏ឲ្យចូលទៅជើងឲ្យជើងនេះមានកាតណាឡើងអធិប្បាយសម្ដែងអំពីសិក្ខាបទសង្ឃាពិសេសទី6ដែលដាក់ផងផងពីគុកធ្វើគាត់ហើយមិនមានស្នាប់លេងគំក្នុងប្រែប្រែឲ្យពេល10កំពតទី173ដែលតកតងពីពិភពសាងសង់បាត់ដល់គុំនិយាយតំប៉និយាយតំប៉មិនត្រូវដែរនិយាយលេខលេខទី194ដែលតកតងពីពិភពធ្វើគាត់ហើយអត់មានទាយកជាម្ចាស់អំពីទាយកជាម្ចាស់ហើយធ្វើកាត់នោះដោយខ្លួនឯងហួសប្រមាណចឹងហើយបាទដំណើររឿងគឺការដែលពិភពសាងសង់គាត់នោះគឺត្រូវការឧបករណ៍ដើម្បីសាងសង់គាត់ហើយដើម្បីបានឧបករណ៍នោះគឺមានតែព័ត៌មាននៅបរិស័ទមែនតព័ត៌មាននៅបរិស័ទហើយការនោះដែរបរិស័ទតែតែមានសភាចំពោះពិភពសង់កាលណាដែលពិភពតែត្រូវការបរិស័ទគេបញ្ជាក់ឲ្យថាគេបញ្ជាក់នឹងឲ្យយើងព្រមនៅអ្វីដែលពិភពនោះត្រូវការប៉ុន្តែពិភពការដែលថាបញ្ជាក់បរិស័ទច្រាស់ខ្លាមានសទ្ធាយ៉ាងនោះទៅចិត្តតែត្រូវការបញ្ជាក់បញ្ជរដែរណារហូតចិត្តតែត្រូវការរហូតទៅដល់បរិស័ទនោះគេហៅខ្លាចគឺខ្លាចយោក៏អរទៅជួបមុខសុំជួបមុខចិត្តជួបមុខសុំជួបមុខចិត្តការចិត្តយោចិត្តក្រឡាយោសំគេទៅព្រោះមានការទុកខាតការបាក់ដេកជាដើមតែឡោះទៅធ្វើឲ្យបរិស័ទនោះគេខ្លាចលោកវិញនៃកិច្ចខ្លាចលោកទោះបីឃើញមានកោដើរតាមវាក៏ក្នុងគណៈរបស់ពួនច្រកដែរដោយសារខ្លាចតែពុកពីពុកមកទល់ទីទីទៅព្រោះណាទៅសុំទៀតណាខ្លាចដល់យ៉ាងនោះទៅស្មានោះដែរមានតែអង្គស្បៈដែលព្រះអង្គសម្ដែងនៅបបំគងចាំវស្សានៅគ្រុងរាជគ្រឹះហើយត្រង់ក៏និមន្តទាំងតោដែនអាឡូវីណែព្រះអង្គទ្រង់ក៏ហត់នៅក្នុងអគារលវត្តចិត្តឯក្រុមអេតអលវីលីលាពីព្រឹកព្រះអង្គទាំងក្នុងបណ្ដាសន្តែរហូតបរិស័ទតែឃើញព្រះអង្គយាងចូលទៅខ្លះទៅក៏កិច្ចមុខអ្នកខ្លះទៅធ្វើមិនឃើញនៅអ្នកខ្លះទៅគ្រប់ក៏បានមិនព្រះអង្គមិនទៅ
ចឹងហើយការនោះដែរទេព្រះអង្គយាងមកកាន់គាត់វិញក៏មានការចំណល់ថាក្រុងអាឡវីនោះកាលដើមគឺបរិស័ទតែមានសទ្ធាមានសទ្ធាយ៉ាងខ្លាំងតែថាវៃអាឡវីនេះឃើញពុកពិភពសំអឺព្រែនបរិស័ទព្រែនផ្លាច់បច្ចុប្បន្ននេះនៅទៅពុកពិភពនោះអឺតបព្រះអង្គថាការដែលពុកពិភពដល់ថៃធ្វើមើលកាត់សំសំកតោទៅព្រោះណាខ្លាំងពេកច្រើនពេកទៅធ្វើឲ្យបរិស័ទខ្លាំងទៅវិញគឺគោក៏រងរបបប្រព័ន្ធយ៉ាងនោះតើដំណើររឿងយ៉ាងនេះទៅពុកពិភពនាំឡើងគោប្រាប់ទៅព្រះដ៏មានប្រធានទៅព្រះអង្គសាក់សួរដំណើររឿងប្រកបហើយព្រះអង្គទ្រង់ក៏ប្រជុំពុទ្ធភិក្ខុមកទៅសួរដំណើររឿងទាំងអស់នោះហើយបានព្រមបានទ្រង់ត្រាស់ថាកិច្ចការទាំងឡាយនោះមិនសមគួរហើយមិនមែនជាកិច្ចដែលយើងដែលសមណៈយើងត្រូវធ្វើទេអឺបើរយកម្មាសានគាត់ទាំងឡាយមានទ្រង់ឧបករអឺសុំអតិគេអមកខ្លួនឯងអឺហើយអត់មានអ្នកណាជាម្ចាស់អឺជាម្ចាស់របស់ហើយទៅបន្ទាប់ទីនៅរបស់ខ្លួនតពុប្រមាណតែតពុប្រមាណអឺហើយកាលណាដែលទៅកាត់ទៅបន្ថានហើយវាចិត្តសុំឧបករណ៍រឿយរឿយរឿយពេកអឺយើងថាកាលណាដែលយើងធ្វើកម្មកម្មហើយយើងចេះតរឧបករណ៍របស់គេទីពិសេសគឺតែគេកម្លាំងរបស់គេរបស់ធ្វើរឿយរឿយញាប់ពេកបញ្ចប់បញ្ចោយ៉ាងនេះធ្វើឲ្យអ្នកនៅសុភានោះបបាក់សុភាគេក៏ទុកចិត្តអាអននៅសុភាទៅត្រង់តែៀបពុទ្ធិភពមកដែនអនុវិហើយត្រង់សំដែងនៅមិកថានៅអតមិកថារួចត្រង់
រំត្រាស់ថាមិនមែនធិយុគជាប្រចាំអឺมันមានអ្នកដតីតាមមួយទៅបីស្រីឬប្រុសក្រហមឬពុបចិត្តជាម្ចាស់របស់ដែលយើងកាត់បីធ្វើឲ្យប្រកបដោយប្រមាណកាត់នោះគឺបន្តយ12ចង្អាមដោយចង្អាមព្រះសុគតគឺវត្តតាមទីដែលជាខាងក្រវត្តត្រង់បន្ទាប់ទៅ7ចង្អាមគឺវត្តនៅខាងកណ្ដុំគឺវត្តតាមទីដែលជាខាងត្រង់កត ចំណុចមួយដែលយើងត្រូវចាប់អារម្មណ៍គឺថាមានទីដែលមានហេតុផលហើយយើងត្រូវចាប់អារម្មណ៍ថាទីដែលមានហេតុផលនោះគឺគឺទីកន្លែងអាស្រ័យនៅនៃពួកសត្វសមុទ្រក្រហមណែនាំមែនទីកន្លែងនៃពួកសត្វសមុទ្រក្រហមមួយទីអាស្រ័យនៃសត្វកន្ទាមួយនិងទីអាស្រ័យនៃពួកសត្វកណ្ដុរមួយទីអាស្រ័យនៃសត្វកងមួយទីអាស្រ័យនៃសត្វកទុយមួយទីអាស្រ័យនៃពួកក្អែបពួកដំរីពួកសេះឬសេះៈទីអាស្រ័យនៃពួកខ្លាធំខ្លាដំបងខ្លាខ្មុំខ្លារខិនឬសត្វទេរច្ឆាងនៃសត្វទេរច្ឆាងណាមួយទៀតគឺគឺទីកន្លែងនោះព្រះអង្គថាមិនអោយយើងសាងសង់មកកាត់ឡើយព្រោះវាអាចមានវាជាទីនៃសេចក្តីអន្តរាយទី2គឺយើងត្រូវមិនយើងសានសំកាត់ទៅយើងត្រូវសង្កេតមើលទីដែលมันមានឧបចារៈគឺទីដែលมันអាចនឹងបង្វិលរទេះបង្វិលមិនអង្គទៅវិញក៏ស្រួលបានព្រះអង្គក៏ហាមមិនឲ្យយើងទៅកាត់ទៅទីនោះដែរយើងតាំងលៃនោះយើងបញ្ញាល់ពាក្យថាឧបចារៈនឹងទីតកយើងពាក្យនេះពាក្យដែលហៅថាបោះបាត់ទៅតាំងលៃនោះគឺយើងការណាដែលយើងធ្វើទៅវាអាចនាំមកអន្តរាយដល់យើងណែនេះមិនមែនថាទីបោះពេលយើងធ្វើកាត់មើលសម្បុកស្មុគក្រហមទៅអាចគឺយកតែសម្បុកស្មុគនោះវាអាចចេញមកទៅវាអាចកម្មយើងក៏យើងអាចដល់សេចក្តីអន្តរាយណែ
បើទីគម្ពីរណោកាលណាដែលយើងធ្វើទីគម្ពីរទីកណ្ដោក្ដីយើងអាស្រ័យដល់ព្រះវិញ្ញាណសំខាន់ដែរយើងកាលណាដែលវិញ្ញាណសំខាន់យើងក៏មិនអាចស្ងប់ចិត្តបានដែរណែយើងមកស្ងប់ស្ងប់ចិត្តបានយើងក៏អាចអរគុណវាហើយតាមខ្ញុំដែរបើទុំធ្វើតាមណាក៏មានដែរតែទីក្រែទីខ្លៅក្ដីគឺជាអាចនាំមកឲ្យសេចក្ដីអត់ត្រាដល់យើងទាំងអស់ដល់ហើយទីនេះទាំងកន្លែងទាំងអស់នេះទៅព្រមត្រាស់ការជាទីកប់នៃហាមអរគុណពុទ្ធយើងសាងសង់បាត់នៅទីដែលមានរៀបរាប់មកយ៉ាងនេះអេទីដែលឧបចារត្រាស់มันមានឧបចារៈគឺផ្លូវណាដែលគេថាគ្រប់ក្រោយឬមកគ្រប់ខ្លួនយើងមិនអាចបង្វិលប្រទេសបាននេះគេហៅថាទីដែលมันមានឧបចារៈណាគឺកណ្ដាលនោះវាទូចណាយើងមិនអាចបង្វិលប្រទេសប្រទេសអត់ងាយស្រួលបានទាំងហើយការបើយ៉ាងនោះទុបបីយើងបើយើងមានអសត់អីយើងក៏មិនអាចតិចតិញបានងាយស្រួលដែរយើងអាចនាំអន្តរាយមកដល់យើងដល់យើងបានឧទាហរណ៍ថាបើដូចក្នុងបច្ចុប្បន្ននេះគឺផ្លូវទុបទុយណាផ្លូវទុបទុយនោះឧទាហរណ៍ក៏មានអគិភ័យជាដើមនោះឡានបណ្ដឹងអគិភ័យក៏មិនអាចធ្វើបានទីនេះនាំមកអន្តរាយដល់អ្នកដែលនៅក្រៅខាងក្រុមនេះយ៉ាងណាមិញព្រះអង្គសំដែងថាពីគាត់យើងមិនគួរទៅកាត់ដងកន្លែងដែលមិនងាយស្រួលក្នុងការធ្វើដំណើរគឺទីដែលมันមានឧបចារៈនេះឯងព្រះអង្គក៏ឲ្យយើងទៅកាត់នៅទីនោះដែរជាពិសេសកាលណាដែលសំខាន់ជាងគេក្នុងការសាងសង់កាត់គឺយើងត្រូវមានពុកពិភពសំដែងទីឲ្យណែយើងត្រូវមានពុកពិភពដែលសំដែងទីឲ្យកាលណាប្រហែលមានសំដែងទីឲ្យយើងក៏មិនអាចកាត់បានដែរណែយើងនិយាយអំពីការវិនិច្ឆ័យនៅអាបាតការវិនិច្ឆ័យនៅអាបាតគឺពិភពយើងហើយយើងទុកកាត់តែអត់មានពពិភពសម្ដែងទីអយណែយើងធ្វើពួកប្រមាណតែព្រះអង្គកំណត់ឲ្យយើងគឺប្រវែង12ទាំងអាមវ៉ាន់ខាងក្រៅកាត់ដោយទាំងអាមព្រះសុគ្រត់ទៅប្រទើង7ទាំងអាមគឺវ៉ាន់ខាងកណ្ដាលគាត់ដោយទាំងអាមរបស់ព្រះសុគ្រត់កាលណាដែលយើងទៅពួកប្រមាណនោះយើងក៏ត្រូវមានអាបាតហើយគ្រប់សំនឹងមានទីតតដែលរៀបរាប់មកមានទីដែល
លំនៅរបស់ពួកស្មោចក្រហមជាដើមនោះនឹងមិនមែនមិនមែនទីឧបចារៈកាលណាដែលយើងធ្វើកាត់តោគឺយើងត្រូវអបាទសន្ធិពិសេសហើយបាយទៅកាត់ហើយមានទីផកមានយើងមានពីគុសសំដែងទីអយណាមានពីគុសសំដែងទីអយប៉ុន្តែនៅលើទីនោះគឺទីដែលផកនាំមកអន្តរាយនឹងមិនមានឧបចារៈកាលណាដែលយើងធ្វើទៅគឺយើងត្រូវអាបត្តិគបមួយហើយសង្កេតពិសេសទីមែនសង្កេតពិសេសទីសង្កេតពិសេសត្រូវដោយហេតុបត់មួយហើយមិនមានទីឧបចារៈមួយក្នុងចំណែកមួយទៀតគឺព្រះអង្គទ្រង់សម្ដែងថាពីពួកយើងកាលណាដែលយើងធ្វើកាត់តែមិនធំហើយហើយយើងធ្វើកាត់មិនធំសម្ដែងទៅខ្លួនឯងហើយពីពួកធ្វើកាត់មិនធំសម្ដែងទៅខ្លួនឯងហើយធ្វើបង្ហើយដល់ខ្លួនឯងទៅប្រកបសន្តិភាពពិសេសតោះអាសង្ឃេបពិសេសដែរហើយពីគុកយើងតែធ្វើកាត់មិនផលសម្រេចហើយយើងឲ្យពីគុកអតីតមកធ្វើបង្ហើយយើងអ្នកប្រើគេនោះយើងក៏ត្រូវសង្ឃេបពិសេសដែរណែយើងអ្នកប្រើគេក៏ត្រូវយើងធ្វើខ្លួនឯងក៏ត្រូវសិក្សាបទទី6ហ្នឹងហើយមួយផ្នែកទៀតយើងពិភពមួយអង្គនោះទៅកាត់ពិភពមួយអង្គទៀតប៉ុន្តែមិនផាន់ហើយហើយពិភពដែលគេធ្វើកាត់អយនោះឃើញមិនផាន់ហើយមកធ្វើខ្លួនឯងក៏ត្រូវសំភារពិសេសដែរហើយមិនគួរចាប់អារម្មណ៍ខាងនោះអានោះគឺលេខរៀងទី219អង្គមាន
នឹងកំណត់ឲ្យយើងឃើញណាយុតិភុថាតបតៃលោកកាត់ឲ្យពិភពរូបណាមួយឲ្យថាសម្រេចហើយពិភពដែលម្ចាស់កាត់នោះមកធ្វើឲ្យសម្រេចពិភពទៅម្ចាស់កាត់នោះត្រូវអាបត្តិសង្ឃិពិសេសណាហើយពិភពដែលធ្វើកាត់ឲ្យពិភពអង្គណាមួយដែរប៉ុន្តែមិនថាសម្រេចតែពិភពដែលម្ចាស់កាត់នោះប្រើអង្គសិនឲ្យធ្វើទៀតក៏ត្រូវអាបត្តិសង្ឃិពិសេសដែរណាឥឡូវនិយាយថាម៉េចវិគូទី1ធ្វើម្ដងហើយឲ្យវិគូទី2ណាធ្វើវិគូទី2ធ្វើប្របាទសង្ឃេសេះឥឡូវយើងត្រូវនិយាយថាវិគូទី1ធ្វើម្ដងហើយឲ្យវិគូទី2ធ្វើបាទធ្វើម្ដងយើងធ្វើយ៉ាងណាក៏ឲ្យវិគូទី2នឹងប្របាទអានោះក៏ក្នុងសភមិនមែនដែរយើងដាក់វិនិច្ឆ័យឧទាហរណ៍ទៅចារទីការទី1លោកធ្វើកត់ធ្វើកត់ធ្វើអានបាងណាលោកសឹកលោកសឹកពីគូទី2ឡើងមកចារទីការធ្វើអន្តរអឺបើតាមយើងការយុវិនិច្ឆ័យបែបយើងតាមពីគូទី1ធ្វើមិនធន់ហើយហើយមិនបានសម្រេចបាត់លោកហើយបំមានការគេហៅថាបំអងម៉ូតូពីគូដែលយើងចាក់កាត់នោះអឺបើបាទបាទខ្លួនឯងទៅជាប្រវត្តិអាសង្គមពិសេសហើយកាលណាបើយើងមិនចង់អតិភពទី2ណាມັນឲ្យត្រូវអាបត្តិសង្គមពិសេសបន្តប្រអបត្តិគឺតាមយោបល់តាមការវិនិច្ឆ័យរបស់អង្គការកណាគឺថាយើងអាចនិមន្តពុទ្ធិកុសងដើម្បីមកសម្ដែងទីជាថ្មីដើម្បីអនុញ្ញាតឲ្យពិភពទី2នោះឈរចំពោះសាងសង់មកក្នុងកម្មនោះតាមការវិនិច្ឆ័យរបស់គណៈយ៉ាងពេលយើងអាចនេះហេតុមិនអានសម្ដែងទីហេតុមិនអានតោះសម្ដែងទីការសម្ដែងទីគឺការទទួលស្គាល់ថាពិភពលោកធ្វើត្រូវតាមទៅតាមសង្ឃុំនៃព្រះអង្គព្រមអនុញ្ញាតឲ្យហើយធ្វើឲ្យពិភពត្រូវទាំងអស់ទទួលស្គាល់ថាទុកប្រកបយ៉ាងនេះមែនសិក្ខាបទទី6យើងទៅដំណាមសំខាន់នៃសិក្ខាបទមួយនេះថាយើងធ្វើខ្លួនឯងក៏ត្រូវយើងប្រើពីទៅក៏ត្រូវកាលណាបើធ្វើប្រកបដោយហេតុតែបីគឺមិនមានសង្ឃសម្ដីទីឲ្យធ្វើខុសប្រមាណហើយជាទៀតទីតោះនឹងទីមិនមានគោលចាទ
ីមិនមានឧបចារៈគឺកាលណាដែលយើងធ្វើទៅគឺប្រវត្តិបាទយើងប្រើគេក៏ប្រោយើងធ្វើខ្លួនឯងក៏ប្រោបានការវិនិច្ឆ័យអស់ក្នុងទៅនេះមកមកមីពីណាទៅសេសេឡើងលើសំណាក់ទៅមកការចំពោះបច្ចុប្បន្ន